ដំឡៃមីអន្តរជាតិហាក់ទូស្រាលបន្តិចគណៈតំណផលរបស់សហរដ្ឋអាមេរិកនិងប្រាក់ដុល្លារមានការកានឡើងដំឡៃហាងឈិនមីអន្តរជាតិកាលពីយប់ថ្ងៃទី21ខែតុលាឆ្នាំ2024ដំឡៃមីមានសម្ពីតទូស្រាលបន្តិចធ្លាក់ចុះមកវិញខ្លះនៅដំឡៃ2717ដុល្លារក្រូមីអោនឬស្មើនឹង3276ដុល្លារក្នុងមួយដំឡឹងចំពេលមានការកានឡើងនៅតនផលសញ្ញាបានរដ្ឋាភិបាលរដ្ឋាភិបាលសហរដ្ឋអាមេរិកនិងប្រាក់ដុល្លារអាមេរិកមានពីប្រងមាំបានបង្ហាត់ដំឡៃមីឲ្យកានឡើងថ្លៃដុល្លារ ពាក្យពន់នឹងនយោបាយសហរដ្ឋអាមេរិកតាមសារព័ត៌មានរ៉ោតទ័របានបង្ហើបពីទិន្នន័យការប្រគល់បាជីសំលេងឆ្នាំដលើសហរដ្ឋអាមេរិកថាអនុប្រធានាធិបតីលោកស្រីខាមេឡាហារីសទទួលបានសំលេងឆ្នោតនាំមុខពីដាយគូអតីតប្រធានាធិបតីគឺលោកដូណាត្រាំគណៈកម្មការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកនឹងសោកជាងពីសប្តាហ៍ទៀតប៉ុណ្ណោះបន្ថែមពីនេះអស្ថិរភាពនៅមជ្ឈិមបូព៌ាបានបន្តការឡើងកម្តៅខ្លាំងនៅពេលដែលអ៊ីស្រាអែលបានបង្ហាញថាក្រុមមីស៊ីលដែលប្រោងចេញពីប្រទេសលីបង់បានវាយប្រហារចំរំបានកងទ័ពនៅប្រទេសអ៊ីស្រាអែល ក្នុងតំណែងនេះប្រជាជននៅទីក្រុង بيروت រាប់រយនាក់បានភៀសខ្លួនចេញពីផ្ទះរបស់ពួកគេកងទ័ពអ៊ីស្រាអែលបានត្រ িম ការវាយប្រហារទីតាំងនានាដែលជាប់តពតទៅនឹងប្រតិបត្តិការបដិប្រឆាំងវត្ថុដល់ Hezbollah ដែលធ្វើឲ្យមានការបែកខ្ញែកនិងជំនួសកាន់តែខ្លាំងឡើង មន្ត <prosêm> ្រីទនីគីកណ្ដាលលោក Lori Logan ដុល្លាស់បាននិយាយថាពួកគេត្រូវមានភាពរហ័សរហួនជាមួយនឹងគោលនយោបាយរបស់វត្ថុក្នុងការបញ្តែមន្តថយថ្លៃផ្សេងដែរមិនតិចម្ដងមិនតិចម្ដងចំណែកប្រធានទនីគីកណ្ដាលនៅ Minneapolis ក៏លោក Neil Skakari បាននិយាយថាលោកមើលឃើញថាមានការកាត់បន្ថយតិចតួចនៃត្រីមាសបន្ទាប់គណៈមានផតាងនៃពីបតនខ្សាច់នៅក្នុងទីផ្សារការងារដែលអាចបង្កឲ្យមានការកាត់បន្ថយអត្រាការប្រាក់លឿនជាងការរំពឹងទុកទន្ទឹមនឹងនោះ អ្នកវិនិយោគកំពុងរង់ចាំរបាយការណ៍សំខាន់ៗរបស់អាមេរិកនៅសប្តាហ៍នេះបន្តបន្ថែមទៀតដុល្លារមានភាពចល័តលឿនពីការប្រែប្រួលនៃតម្លៃមាសដើម្បីទទួលបានព័ត៌មានថ្មីៗពាក់ព័ន្ធនឹង hang chineh មីប្រចាំថ្ងៃព័ត៌មានសេដ្ឋកិច្ចប្រចាំថ្ងៃនិងព័ត៌មានសំខាន់ៗជុំវិញពិភពលោកលោកអ្នកអាចតាមដានបានតាមរយៈឆានែល Telegram របស់ Mastercan Economy ដែលក្រនតូចនៅក្នុង link ដែលបានដាក់នៅក្នុង caption កາງក្រៅវីដេអូសូមអរគុណ